ប្រិមិតជាទីមេត្រីហ៊ានណាស់អ្នកដើរកំសាន្តមួយក្រុមប្រទេសឃើញរួងដល់ចម្លែកមួយកោសម្រាប់ចាត់ចុះទៅមើលខាងក្រោមស្រាប់តែប្រទេសឃើញចាថាតើពួកគាត់បានប្រទេសឃើញໄວនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីពេលថ្មីថ្មីកន្លងទៅនេះមានក្រុមអ្នករុករងស្រាវជ្រាវ ផ្សងព្រេងមួយក្រុមដែលពួកគេបានធ្វើដំណើរអស់រយៈពេលយ៉ាងយូរហើយក៏បានធ្វើដំណើរឆ្លងកាត់រូងដល់ចំណែកមួយដែលមានប្រវែងជម្រៅសរុបប្រមាណជា13232ម៉ែត្រឯណោះបើតាមការប៉ាន់ស្មានវាគឺជារូងដែលជ្រៅជាងគេបំផុតនៅលើផែនដីជម្រៅរហូតដល់2197ម៉ែត្រ អ្នកអាចទៅដល់ផ្នែកខាងក្នុងនៃផែនដីបានដូចនេះហើយទៅបានវាត្រូវគេស្គាល់ថាជាច្រកចូលផ្នែកខាងក្នុងនៃផែនដីរូងនេះស្ថិតនៅតំបន់អារ៉ាប៊ីកាហើយរូងនេះចែកចែងជាពីរផ្នែកគឺមួយមានជម្រៅ1300ម៉ែត្រនិងមួយទៀតមានជម្រៅ2196ម៉ែត្រ គូបញ្ជាក់ថារោងនេះត្រូវបានរកឃើញនៅក្នុងឆ្នាំ1960ដោយអ្នករករងដែលចូលទៅដល់ជម្រៅ 180m នៅដើមទសវត្សរ៍ឆ្នាំ1980ខែវក្លបបានរករងរោងនេះរហូតដល់ជម្រៅ 340m នៅក្នុងឆ្នាំ1999ក្រុមដតដាលបានរករងទៅដល់ជម្រៅ 1200m និងខែកញ្ញា ដល់ទៅជម្រៅ1410ម៉ែត្រព្រមទាំងការរុករងនេះពេលបន្តបន្តទៀតរហូតដល់ខែសីហាឆ្នាំ2012ក្រុមអ្នករុករងដែលមានស្ម័យចឹង59អ្នកបានចំណាយពេល27ថ្ងៃចូលទៅដល់ជម្រៅ2197ម៉ែត្រចានេះគឺជាការរុកឃើញនៅរូងដែលគេហៅថាស្នូលនៃផែនដីដោយសារតែវាមានជម្រៅ ជរើខ្លាំងបំផនដែលມັນធ្លាប់មានជំរឿរបស់វាជាង2000ម៉ែត្រហើយពេលដែលទៅដល់បាទនោះឃើញថាទឹកមានលក្ខណៈថ្លាស្អាតខ្លាំងមែនតើជាមួយនឹងទេសភាពគួរឲ្យចង់ទៅលេងខ្លាំងណាស់ព្រោះតែវាມັນងាយស្រួលនោះឡើយទម្រាំតែបានទៅដល់ទីកន្លែងដ៏ស្រស់ស្អាតមួយនេះចាហើយតេកតងនឹងពរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា